កីឡាករសុក្រិតធ្លាប់បញ្ជាក់ថាតាំងពីរូបគេធ្លាប់ចាប់អាជីពជាអ្នកបដាល់មកគឺធ្លាប់វាយអត់តម្លៃខ្លួនម្ដងគឺនោះនៅស្រុកថៃសម្រាប់ថ្ងៃទី8ខែ6ឆ្នាំ2025នេះរូបគេមានភារកិច្ចមួយទៀតគឺវាយអត់តម្លៃខ្លួនដូចគ្នាបងប្អូនចង់ដឹងថាហេតុអ្វីបានអត់តម្លៃខ្លួនរីករាយទស្សនាពេញនៃវីដេអូដូចតទៅហើយគាត់បញ្ជាក់ថាបាទនេះជាការធ្វើបុណ្យទោះជាអត់តម្លៃខ្លួនពីរប្រកួតជាប់គ្នាក៏មិនមានជាបញ្ហាសម្រាប់គាត់ដែរ តាំងពីប្រកបអាជីពជាអ្នកបដាលមកដែលឡើងវាយអត់តម្លៃខ្លួនអត់ អត់ដែរអត់ដែរឡើងមកដល់កន្លែងខ្លួនទេ ឡើងវាយអត់បានកន្លែងខ្លួន អឺដូចជានៅថៃ មូលហេតុអី ចាញ់គេដល់កន្លែងខ្លួន ចាញ់គេដល់តម្លៃខ្លួនជំរាបសួរបងសុក្រិត អត់គេសួរ បាទបងតាំងពីប្រកបអាជីពជាអ្នកបដាលមកដែលឡើងវាយអត់តម្លៃខ្លួនអត់ អត់ដែរអត់ដែរឡើងមកដល់កន្លែងខ្លួនទេ ឡើងវាយអត់បានកន្លែងខ្លួន អឺដូចជានៅថៃ មូលហេតុអី ចាញ់គេដល់កន្លែងខ្លួន ចាញ់គេដល់តម្លៃខ្លួនមានអារម្មណ៍មិនដែរពេកចឹង អត់ដែរទេយើងហ៊ានចិត្តយើងលេងមួយ អូយើងលេងហ៎យើងដាក់ហ៎ លេងលេងកាត់ អូអាហ្នឹងកិច្ចការយើងលេងដាក់តែថ្ងៃខាងមុខនេះឬថាខែ6មានកម្មវិធីមួយថ្ងៃទី8ហ៎មានដឹងអត់ បាទដឹង វាយអត់តម្លៃខ្លួនដែរបានត្រៀមខ្លួនទៅ ត្រៀម ត្រៀមចិត្តនៅត្រៀមចិត្តនៅ អត់ចិត្ត នេះអានេះដាក់ អត់ តម្លៃ ទៅចិត្ត ខ្លួនដែរ មិនត្រៀមទេតអត់ពីប្រកបទៅកាត់អីដែរ អញ្ចឹងអេលុយសល់ច្រើនប្រហែល លើកនេះដាក់តម្លៃខ្លួនដែរ បានធ្វើបុណ្យ អូបាន នេះដាក់តម្លៃ ទៅប៉ុណ្ណេះ ខ្លួនដែរមែន បាទ លើកនេះដាក់តម្លៃខ្លួនដែរមែន ដាក់ឲ្យគុណធ្វើផា លើកនេះដាក់គុណធ្វើផា ដាក់ឲ្យគុណធ្វើផាយេ បាទជួយកុមារកម្ពុជាការធ្វើបុណ្យមួយដ៏ធំធេងណា បាទ បាទ មកដល់ក៏មានបរិច្ចាគឈាមតទៀតកាឡា បាទ អត់ អត់ទេអូអត់ទេឡាល្អឯង ខ្លាចខ្លាច ដូចសមាលីសមាលីយើងតាក់តុបឯងពេលមកចាក់ឈាមឯង កាលដែរមកចាក់ឈាមមកលើកទី1ដែរ លើកទី1អូមានអារម្មណ៍មិនដែរ ណាតែមកបរិច្ចាគឈាមវាភ័យអដែរដែរនិយាយអារម្មណ៍យ៉ាងដែរបរិច្ចាគឈាម អូរឿងភ័យអូណាអ្នកស្អាតអ្នកបដាខ្លាញ់ជុលហ្នឹងយល់ទៅ អត់ខ្លាចស្រៀវ អត់ទេចូលចូលអត់សូវស្រៀវហ្មងបើខ្ញុំចូលគេធំ វែងនេះវែងកូនដៃ មិនណាធំមិនវិញទៀតមិនទៅចូលចាក់ឆ្នាំនេះអត់មកវិញចូលដៃទៀត ហើយសម្រាប់ការប្រកួតមានដឹងទីតាំងដែរបងសុរិតតែបងសុរិតការប្រកួត ទីតាំងនៅទីបង ផ្សារជីបងហ៎2.1បាទមែនតើកន្លែងហ្នឹងដូចជាកន្លែងជួសចត់របស់តំណាងហ៎ បាទបង គ្នាគេតែតែចាំ ឥឡូវថ្ងៃហ្នឹងដូចមានឈ្មោះតំណាងដែរ បាទ អីយ៉ាតំណាងមកចេះចាំកន្លែងជួសចត់ហើយ អត់ច្រើនទេអត់ បាទបាទបាទ